นะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะสมลือคัตถาตังปีประนมนมัสการกราบไหว้บังคมประจุมไปในพระไตรรอดได้เจรตนะดอดดองอดอมประสาคปุงปูจิตีบำพอดโสมกราบไหว้บังคมสำดัจประสังกรีจังปีกณะกราบไหว้บังคมสำดัจพระมหาสุเมธีทัปปะไดสำดัจประสังคณิยุในพระริจีนาจักกัมพูชีกราบไหว้บังคมประเมกุลไขตะเกลพระอนุกุลสรกตรำเกาะนังกราบไหว้บังคมพระครูจักอธิกาวัดอังรุนโปร่งเตียงพระครูโสดช่วยสดำพระเทระนุเทระครุปพระองค์ได้เมียนพระวัตเมียนขนมตีนิสนังสมจำรานโปดอสังดัจตรงไอจุดดอมลูกจำเตียวเนอกญาลูกปรกลูกใสลูกตาลูกเยยูเงียดปุตบาราสัตตังอเจตีรอบอานในขนมเวลีเรียตรายนี้ก็มีกรรมวิธีสำแดงประทอดติสนาจิตใบปัญชาวิสัจเนียตุประบังกุมมนังคลายสำแดงประทอดติสนาขนมอากาศนี้ก็สนทวายในประโปประกินโปนังจูในปุตตะเมงกุลโปปูนประกาศตีมวยอายุก็สมอยประกุณมาจักรุปปองพร้อมแตงยุ่งเงียดปุตบารสัตมีนจุนเมียตีเคียุเวยืนจูเจียงรอยแปลวาสาโปตีปีวันนาสมเมียนปวสมปลกายโพพองสมรุมละอโปตีใบสัพพะสมบานสับกายสบายจัดโปตีปูนเปลี่ยสมอันเมียนกำลังกายนั่งกำลังสถีเจริญลากำลังปัญญาฉลาดเวียงไวบรรดาปุตตโปเตียงปูนปกาณิจำรานกาเมียนดอลปกุลมาจากรุปประองนังจำรานโปดอลยูเมียนปุตบารสัตยังนงนังไกรปฏิอ้อยปานสับกาสับวีเลียกำใบอาคารลอยนังอาเจสไรคันไตยาภัยโตไกรโลนากาสัมไตคลายเตยเมียนกาคอกแกมชกองรมลงไปปอดอักการาวิรุษสิกไดอธิบายหรือกระดาษลายหรือตรองจมหน่อยทอนาฬิมวยมันปีรูปิสาก็สมอนุครูปนัยภัยตุดอตุประบงกุมขยมกุณาธมาพิบดังปีอองนิพองขนองปีนิยมเงียดปุตบารสัตยังขนองนังกราวประเทศเมียนโลกสายซึ่งนังนาศรัยสำเสมพร้อมแต่งปอดในออสเตรเลียลูกง่ายจันนังแครยีพร้อมแต่งปดลูกยินสุพอนังแครยีพร้อมแต่งปดไอจดอมกุ้งปุ่นลีนังลูกจมติวทึมกิมลีพร้อมแต่งปดนังรวมจีมวยนังปุตบารสัตจราอันแต่งขนงนังไกรปฏิบรุกจีกรรมวิธีบนกะทันเตียนสามกีดังไปดังหายแต่วิประกินประสังได้คงจำเปรียบภาษาขนมปอดอสัยมาปวดอ่องรุนทัดในคุมกุสรกตรำเกาะไข่ตะไก่ขนมเอากะนิได้ทอมกระทึกได้หนึ่งเตยสมใจทอติสนานุปีอ่องไอ้นอกบาปีอ่องเตยตังเงียจิมุนหายเติบเมียนกาสัมไตประท้อปันต่อเตยตีจังขนมปีนิขยมกนาธมาพีบโสมตาตูนิตีจีประมหาไทยไอประดัยจะประกุณมอองตีอัยลูกตาตูนิตีจีประอนุไทยสำหรับคล้อยในรัวสำนูในขยมกนาธมาพีบบานดังดังสัวขนมตีนิขยมกนาธมามหาไทยโปรมาเอ่ยในเล่าอย่างนุไทยรุ่นตอนดังถับโปรมหรือก็มันโปรมในเล่าอีบาดูชนะอารัตเนียบัญชงเทระในกาบันตัดมามือตาโปรมหรือก็มันโปรมสมอารัตเนียสมกราบไหว้บังคมจะปูกลประปุตประทอประสองเตาสิกระยุกรุปดสังขัยบันคลังกราบไหว้องค์กรพระเมกุลขายตะการเป็นอนุกรสรกรรมเกาะพระเจ้าอธิกาวรอังรุณโปรดเตียงพระคุณเจ้ามาจากครุฑเจ
จรานพอดอลโลกอาจารย์คณะกรรมการลงในภูมิลงในคุมอาญาเท่าแต่งใดในขนมตำบองเจมรานพอดังพุทธมรสันตมองแต่บางอันชื่อมองตั้งปีประเทศออสเตรเลียก็โดยเจริญนำมูลฐานติดตามไทยตูนเปรมคุณยมประกาศนาสมาธิไตรบาลตัวเด็ดตีมวยเตี้ยได้ประกฏเชี่ยวองค์มาจากเดิมลางเอาเธอเชี่ยวอนุไทยดำไปฉลายตอนรอลปัญหากรรมได้ลบบังร้องนักศาสตร์สู่นักนองเป็นเด็กหายกบาลสู่ทางตามยมโรมเตี้ยรู้ก็อย่างนั้นยมประกาศนามันปรกไกต่อตังประชังต่อวาหนุเตะจะบันเปลวลีกรีนิเกณฑ์บนมอกสำแดงตะทองรถปาดล้างกุ้งลือแกรทอมเมียสนามปนักดาไอเบอร์สันจิมันจะตัวเตะล้างเธอไอบนล้างเมาหายก็จะตัวล้างประกันมาจากรูดมันรูดการมันการก็ตายได้สนองปอยโยมยึดช่วยเลือกกำลังจัดธรรมาปรู้ก็ได้มันปรู้ก็ได้แค่จะทื่อมกทื่อมอนไอโดกระปงจะปรู้จังเถิดสนามยุลก็ได้มันยุลก็ได้ทื่อมกทื่อมอนไอโดกระปงจะสนามยุลจังเถิดก็สนามปานก็ได้มันปานก็ได้แค่จะนอนเครียดในสิ่งเดียมทื่อมกโดยที่กระปงจะสนามปานนะเด้ออาตมานั่งเมียนกำลังแค่จะปัดปัดจังแต่ได้บยมยินยลปรดช่วยอาธรรมาหาวิประกนหาวิขยมกันนะก็มันประกายไอได้เป็นสมสนมปนเจ็บสัวจงมาสไรเอาวิตาสัวขนมกะไลขยมกันนะแจ๊กลายนามันแจ๊กของสู้สัวขยมกันนะนั่งแจ๊กล้วนปองนั่งพองปลุกตะขยมกันนะฉลอยมันรู้เวเลยวันอย่างนั้นเจมลาวินาชลาวิเตอร์ควาทรงประกันมาจากช่วยกันไทยเจมลาวินาชลาวิเตอร์เลือกทรงช่วยกับเจนพ่ออ้ายบุคคลทรงช่วยกายหายบุ๋มมันเจตีก็ชลาวิตาชลาวิเตอร์คล้ายถ้าอ้อนเจตีก็ทรงวิปรกิณตัววิญญาณอ้อหายบุคยมกันนาชงอ้อนก็ทรงสู้ตลอดตัววิญญาณสนองโปรเมียนปัณณ์ประกันเจียองมาจ้าสมนิมนต์ชีวิตสาธุเจียบหายอนุไทยเลยมันเจียปัญญาหายตีสนองโปรแต่งประมาณนั้นตัวตูลบานตั้งอ้อดอยจัดรีรีโดยสาประกันมาจ้าโยมเงียดเมียนตักมกสระบอกปัณณ์พองสนองโปรประมาณก็โปรมได้โยมลางลือเทปัณณ์หายนะគេថាធ្វើជូបអត់រៀទឹកក្តៅទេបើម្ចាស់អាកសុខទឹកក្តៅស្មើណាក៏មិនប្រកែកដែរឥឡូវក្នុងទីនេះញាតិញោមពុទ្ធបរិស័ទដែលនៅប្រទេសអូស្ត្រាលីនិងប្រទេសខ្មែររួមទាំងពុទ្ធបរិស័ទចំណុះជើងវត្តតាំងពីលោកគ្រូអ្នកគ្រូនិយុកសាលាអីនោះក៏រួមគ្នាយ៉ាងច្រើនប្រារព្ធជាកម្មវិធីបុណ្យកឋិនទានសាមគ្គីហើយកឋិននេះយើងធ្វើជារៀងរាល់ឆ្នាំហើយបងជុលទាំងអស់គ្នាហើយណាតែដើម្បីបង្កើតនៅបុណ្យផ្នែកធម្មទាននឹងក៏មានពិធីសម្ដែងពធទេសនានឹងបន្ថែមទៅទៀតអីចឹងកឋិននេះគឺជាភាសាបាលីទេខ្មែរយើងយកមកប្រើទូទៅទៅហើយមកអំពីកថាធាតនឹងឥណៈបច្ច័យគេប្រែថាពូលហើយចកំពីវិនយាលង្ការលោកបានកែថាថេរដ្ឋេអ្នកជាកថេណាំងសភាវៈឯណាថិតថេឬក៏ខ្ជាប់ខ្ជួនក៏ឈ្មោះថាកថិនដែរបបញ្ចអានិសង្សេអញ្ញថកន្តងអតត្វាកតតិសង្កណហាតិតិជាកថេណាំងធម្មជាតិឯណាចងទុកឬក៏គ្រាកទុកនៅអានិសង្សគុណទាំង5ប្រការមិនឲ្យឃ្លាតទៅទីដទៃក៏ឈ្មោះថាកថិនដែរអញ្ចឹងកថាមានអត្តន័យច្រើនជារូបធម៌ក៏មានជានាមធម៌ក៏មានតែក្នុងទីនេះកថាដែលពុទ្ធបរិស័ទបានប្រារព្ធធ្វើនេះគឺកើតតាំងពីជំនាន់ព្រះណញោមនៅពេលដែលព្រះសម្មាសម្ពុទ្ធបរមគ្រូជាម្ចាស់ព្រះអង្គត្រាស់ដឹងឡើងបាន14វស្សាក៏ទ្រង់អនុញ្ញាតនៅកថានេះដោយសារភតវគ្គយត្តថែទាំង30អង្គនោះដែលពូហើយទៅសំណាក់ធរនៅឯក្រុងបាវ៉ានោះដែនបាវ៉ានោះសំណាក់ធរតែដល់ពេលជិតចូលវស្សា
នឹករលឹកដល់ព្រះសម្មាសម្ពុទ្ធក៏នាំគ្នាធ្វើដំណើរមកវត្តសាវត្ថីក្រុងវត្តចេតពនក្រុងសាវត្ថីដោយសារចំនួននោះវាគ្មានម៉ូតូគ្មានឡានយានជំនិះអីទំនើបទំនើបដូចយើងសម័យឥឡូវធ្វើដំណើរអត់ទាន់ពេលញោមធ្វើដំណើរបានតែពាក់កដាលផ្លូវដល់ក្រុងសាកេតដល់ថ្ងៃចូលវស្សាបាត់អញ្ចឹងតទៅទៀតអត់បានក៏ពុទ្ធបរិស័ទនៅម្ដុំនោះអរតនីប្រសងទាំង30អង្គនឹងឲ្យចាំវស្សានៅក្រុងសាកេតនឹងចាំវស្សាហើយរួចចប់សពគ្រប់ដល់ចេញវស្សាក៏ចម្រើនពរលាញាតញោមនៅក្រុងសាកេតនឹងធ្វើដំណើរទៅជួបព្រះសម្មាសម្ពុទ្ធប៉ុន្តែក្នុងរដូវនឹងវាភ្លៀងណាញោមរដូវវស្សានឹងភ្លៀងប្រពេចប្របាច់ភក់ជ្រាំលបាប់នឹងមិនតិចទេអញ្ចឹងក្នុងការធ្វើដំណើរនឹងវាលំបាកណាមួយស្ពាយស្បង់ស្បៃត្រៃជីវោសពិញសពូងផងនឹងធ្វើឲ្យលំបាកតែដោយសារការនឹកព្រះសម្មាសម្ពុទ្ធចង់ថ្វាយបង្គំក៏នាំគ្នាធ្វើដំណើររហូតមកដល់វត្តចេតពនក្រុងសាវត្ថីនោះក៏ចូលទៅក្រាបថ្វាយបង្គំព្រះសម្មាសម្ពុទ្ធបានព្រះអង្គទ្រង់សួរថាមនាលភិក្ខុទាំងឡាយហើយអ្នកទាំងឡាយនៅចាំវស្សានឹងសុខស្រួលទេណោះមិនមានបបាដោយអាហារភោជនអីទេទាំងធ្វើដំណើរនឹងស្រួលបួលមិនលំបាកអីទេហ៎ភិក្ខុទាំងឡាយនឹងក៏បានប្រាប់ថាការចាំវស្សាមហូបអាហារទាំងអស់នឹងមិនលំបាកទេប៉ុន្តែគ្រាន់ធ្វើដំណើរលំបាកណាស់ព្រះអង្គកាត់ភ្លៀងកាត់ខ្យល់ភក់លបាប់នឹងច្រើនបានព្រះសម្មាសម្ពុទ្ធលើកអំពីសង្សារវដ្តដែលធ្វើដំណើរវែងឆ្ងាយពោពេញទៅដោយសេចក្តីទុក្ខណាបានលើកក្នុងសង្សារវដ្តហ្នឹងទៅភិក្ខុទាំងឡាយបានសម្រេចធម៌រួចចាកទុក្ខគ្រប់អង្គអស់ទៅឥឡូវក្នុងទីនេះប្រវត្តិកថាខ្លះខ្លះអនុថែខ្ញុំកណាបានចូលរួមប៉ុណ្ណេះហើយឆ្ងល់ទៀតថាកថានេះអនុថែអាយុប្រមាណទៅទើបអាចធ្វើបានអនុថែសូមវិសัจជនីកណាប្រគុណជាអង្គម្ចាស់អាយុប្រមាណក៏ធ្វើបានដែរឲ្យទទួលត្រៃកើតសូមនិមន្តធ្វើសាធុឲ្យទទួលត្រៃកើតធ្វើបានហើយហើយចុះបើសិនជាញោមនឹងគាត់កើតបុសក្បាលឬក៏តបៅក្បាលទូមកើតតើអាចធ្វើបានទេអនុថែគាត់តបៅក្បាលយកទៅពេទ្យទៅសូមនិមន្តកាលែងតែយកទៅពេទ្យហ្នឹងពោះថ្ងៃកឋិនបាត់ទៅលើពុទ្ធមានតែ29ថ្ងៃឥឡូវអស់12ថ្ងៃហើយនៅសល់បន្តិចទៀតអស់ហើយមានវិធីអីទេបើអត់ទៅពេទ្យចង់ធ្វើកឋិនឲ្យទាន់ពេលតើត្រូវធ្វើយ៉ាងម៉េចអនុថែសូមនិមន្តគឺទូលលើក្បាលហើយបើវាតបៅក្បាលទូលមិនកើតមិនគួរមិនកទៀតទៅហើយបើមិនដឹងរបៀបទេมันคลาดชื่อตูนตูนก็มันได้ไอมันสำคัญตูนมันสำคัญกระเดียดเต้สำคัญอายุประมาณก็ได้เอาแต่เชียร์คลาดเพื่อกระทันเพื่อบ้านนะต้องอ๋อปัญญายุ่งก็เชื่อแต่เมียนปีจะจามารามทักขมิ้นตอนเอาเพื่อกระทันนี่คลาดอายุใครไอ้เราหดตอนนี้คลาดท่าหายมาสนับท้อขมิ้นตอนสนับเองตอนเชียร์สนับท้อจำจ้าบ้านตอนอายุสนับตอนตอนอายุสนับប៉ុន្តែអ្នកដែលថាហ្នឹងភាគច្រើនអាយុខ្លីទៅមកព្រោះអាត្មាឃើញសពថ្ងៃនេះគឺថាចាស់តដើមស្លាប់អត់ទាន់ក្មេងទេណាគ្រប់ខែក្រុងសពថ្ងៃនេះគឺក្មេងស្លាប់ច្រើនជាងចាស់ហើយក្មេងមិនបានឆាប់ស្លាប់ក្មេងដែលមានសេចក្តីប្រមាថច្រើននៅខ្លួនហ្នឹងហើយត្រូវគេត្រឡប់ទៅវិញណាគេមិននៅបានយូរទេអ្នកដែលមានសេចក្តីគោរពក្នុងខ្លួនបានអាយុវែងអ្នកដែលមានសេចក្តីប្រមាថគឺទ្វេប្រហែលហ្នឹងច្រើនតែអាយុខ្លីឯសត្វមានធន់មានវ័យទៀតតាមពិតធរគេអប់រំមនុស្សគ្រប់វ័យនឹងកុំឲ្យធ្វើអំពើបាបជាពិសេសក្មេងឲ្យដឹងគុណម៉ែដឹងគុណឪអីហ្នឹងធន់អ្នកអប់រំប៉ុន្តែមិនត្រឹមថាស្ដាប់ធរពីក្មេងមិនតាន់ដល់អាយុទេរហូតមកដល់ថាធ្វើកថាពីក្មេងឆាប់ស្លាប់ឆ្នាំមុនអាត្មាទៅកថាគេស្រាប់តែមានគេដល់វគ្គហែកថាហ្នឹងគាត់អត់ចូលប្រគេនចូលវេអីគេទេគាត់ថាគាត់មិនតន់ចាស់ទេឲ្យពុកម៉ែធ្វើសិនទៅចាំ20 30ឆ្នាំទៀតបានខ្ញុំធ្វើគាត់ថាអញ្ចឹងហើយដល់តែចេញឡើងទៅភ្នំពេញគ្រោះថ្នាក់ចរាចរណ៍ស្លាប់ប្រោយទៅបានអាត្មានឹកឃើញថាណោឃើញណាអត់ធ្វើកថាសោះក៏នៅតែគិតមិនរួចពីស្លាប់អញ្ចឹងកថាវាអត់ពាក់ព័ន្ធជាមួយអាយុទេ
អ្នកដែលស្លាប់នោះវាដោយសារអស់អាយុមួយដោយសារអស់បុណ្យមួយដោយសារអស់អាយុនឹងអស់បុណ្យនឹងវាស្មើតំណាលគ្នានឹងមួយនឹងមានកម្មពៀមកកាត់ផ្ដាច់អញ្ចឹងស្លាប់ដោយសារអស់បុណ្យអាចធ្វើកឋិននេះក៏សពបុណ្យបញ្ចូលបន្ថែមដែរតាអញ្ចឹងអ្នកធ្វើកឋិនវាមិនមែនអាយុខ្លីទេមានអាយុខ្លីក៏មិនមែនមកពីធ្វើកឋិនដែរអ្នកខ្លះកើតទៅបានមួយឆ្នាំស្លាប់បាត់ហើយអ្នកខ្លះស្លាប់នៅទីពេទ្យទៅកើតបានមួយថ្ងៃស្លាប់ក៏មានហើយនោះមិនធានាធ្វើកឋិនអីគេវាត្រូវស្លាប់ស្លាប់ទៅមានតកតងជាមួយកឋិននេះប៉ុន្តែអ្នកធ្វើកឋិនដូចជានន់ព្រះវិសាខាធ្វើតាំងពីក្មេងមកអាយុវែងណាស់អាយុ120ហ្នឹងក៏គ្មានឃើញអាយុខ្លីអញ្ចឹងអាយុប្រមាណក៏ធ្វើបានដែរអ្នកខ្លះថាមិនទាន់មានតឡងគេមិនឲ្យធ្វើកឋិនតាមពិតទៅគេមិនហាមទេវាគ្រាន់តែគេរំលឹកយើងថាយើងមិនទាន់មានតឡងយើងនៅការកូនចែកទ្រព្យសម្បត្តិចែកអីឲ្យកូនផងកុំគិតទៅវិញជ្រះថ្លាក្នុងបុណ្យបងអស់ពីខ្លួនទៅបានអីចែកឲ្យកូនបានជាលោករំលឹកបច្ចៈប្រាប់ថាអ្នកធ្វើបុណ្យនឹង1ភាគ4ទេទ្រព្យសម្បត្តិដែលរកបានមកបែងជា4ផ្នែកមួយផ្នែកសងកំណល់ចាស់គឺចិញ្ចឹមម៉ែឪមួយផ្នែកបលកំណល់ថ្មីគឺចិញ្ចឹមកូនមួយផ្នែកបោះចោះក្នុងជ្រោះជ្រៅគឺចិញ្ចឹមមាត់ខ្លួនយើងហើយមួយផ្នែក1ភាគ4នោះសម្រាប់ធ្វើបុណ្យធ្វើគុណធ្វើកុសលធ្វើសេចក្តីល្អសម្រាប់មនុស្សជាតិមុននឹងយើងស្លាប់ទៅឲ្យមានសេចក្តីល្អនៅខ្លួនខ្លះចឹងការធ្វើបុណ្យនឹង1ភាគ4គេគ្មានឲ្យហាមអីទេអញ្ចឹងអាយុប្រមាណក៏ធ្វើបានដែរសូមជ្រាបសាធុជ្រាបហើយគេចេះតែបកើតពាក្យផ្លែកផ្លែកណាញោមរហូតដល់ញោមញោមខ្លះមិនបានសិក្សាកម្ពីច្បាស់លាស់ភ័យតាមដែរខ្ញុំក្មេងមិនទាន់ហ៊ានធ្វើកថានេះចាំចាស់បន្តិចបានធ្វើដល់ពេលចាំចាស់ហួរមិនទាន់ដល់ចាស់វាស្លាប់ឥឡូវនោះมันខាតបើបានធ្វើកថានពីក្មេងឲ្យហើយអានឹងបានប៉ុណ្្នឹងជាទីពឹងហើយពាក្យមួយគេបកើតចេះទៀតអនុថែគេថាធ្វើកឋិននឹងខាតខាតទាំងកម្លាំងខាតទាំងលុយខាតទាំងសេដ្ឋកិច្ចជាតិធ្វើឲ្យមនុស្សនឹងគិតតែរឿងប៉ុណ្្នឹងអត់ចម្រើនសោះហើយចឹងចង់សួរអនុថែមើលកឋិននឹងខាតមែនឯក៏យ៉ាងម៉េចអនុថែសូមវិសាជនីប្រពុតទ្រង់ញៀនដឹងច្បាស់ប្រគុណម្ចាស់ពេលដែលព្រះអង្គអនុញ្ញាតកឋិនលោកមានគោលបំណងច្រើនដែលយើងមិនអាចស្វែងយល់ពីគោលបំណងពុទ្ធអស់គោលបំណងមួយអនុគ្រោះដល់វិន័យហើយភិក្ខុសង្ឃរៀនវិន័យពីព្រោះថាបើចង់ក្រាលកឋិនតលចេះវិន័យអញ្ចឹងកឋិននឹងធ្វើឲ្យគេរៀនវិន័យឲ្យវិន័យនៅតែមានគេរៀនទី2ព្រះអង្គអនុគ្រោះដល់ភិក្ខុសង្ឃដែលខំប្រតិបត្តិថែរក្សាគោរពវិន័យសាសនាព្រះអង្គឲ្យជារង្វាន់លើកទឹកចិត្តដល់លោកជាពិសេសបានក្រាលក្រងកឋិនបានអានិសង្ឃឲ្យបានគ្រឿងបរិក្ខាទៀតរួចចាក់អាបត្តិមួយចំនួនទៀតទី3នោះលោកត្រង់អនុគ្រោះដល់វត្តអនុគ្រោះដល់សហគមន៍នៃការរស់នៅដូចជាមានការកសាងសមាធិផ្សេងផ្សេងកឋិនគឺជាស្បង់ស្បៃត្រៃជាពរស្បង់ស្បៃត្រៃជាពរជាកឋិនកឋិនតើស្បង់ស្បៃត្រៃជាពរទេរីឯប្រាក់សកតត្រៃប្រាក់អមត្រៃគេកសាងអីក៏បានស្រេចទៅលើគេមានទិដ្ឋដៅទុកឧបមាថាធ្វើកឋិនប្រមូលបច្ច័យកសាងសាលារៀនស្ពានថ្នល់មន្ទីរពេទ្យអីក៏តែបានអញ្ចឹងកឋិនក៏ស្បង់ជាពរតែឯបច្ច័យគេកសាងអីក៏បានការកសាងនោះបើធ្វើម្នាក់ឯងយូរណាស់តឹងណាស់តលតែធ្វើរួមគ្នាគេថាសាមគ្គីជាកម្លាំងតលសាមគ្គីគ្នាប៉ុន្តែបើសាមគ្គីទៅដើររេងតាមផ្ទះរឹកតឹងទៅទៀតផ្ទះខ្លះទៅជួបផ្ទះខ្លះទៅមិនជួបតម្រង់បាន100រៀល10000 20000ដើរធ្លាក់អណ្ដាតដែរប៉ុន្តែតាមរយៈរូបភាពនៃបុណ្យកឋិននេះលុយរាប់លានមកដល់វត្តមកឯងចង់កសាងអីក៏បានដោយការជ្រះថ្លាយើងឃើញថាសហគមន៍នីមួយនីមួយត្រូវការកសាងកុដិសាលាព្រះវិហារបឋមបច្ចេកដីព្រះស្រីមហាពោធិព្រឹក្សផ្លូវថ្នល់ស្ពានសាលារៀនមន្ទីរពេទ្យយើងកសាងអីក៏បានដោយសារបច្ច័យកឋិននេះយើងអាចបានរាប់លានយកមកកសាងអ្នកខ្លះមានសេចក្តីចំណែនថាទេ
អប្រាក់រាប់លាននឹងគិតមើលវត្តជាង 4,000 វត្តបើសិនជាមួយវត្តតែ10លានអូយមួយឆ្នាំមួយឆ្នាំដោយសារកថាបង្ខំលុយអស់ច្រើនតាមពិតទៅវាអត់បង្ខំទៅណាទេយើងសាក់លបងគិតពិចារណាឡើងវិញឲ្យជ្រៅបន្តិចបើសិនជាមិនមានធ្វើបន់កថានេះទេអ្នកដែលមានលុយច្រើនក៏ច្រើនទៅអ្នកអត់ក៏អត់ទៅអាលុយនៅក្នុងទូរាប់លាននោះវាអត់ចាញ់រួចទេអ្នកសុំទៀតខ្លះទៅសុំក៏គេមិនអោយដែរអ្នកក្រលំបាកខ្លះគេមិនយកភ្នែកមើលផងអាចារ្យខ្លះក៏សំខាន់និមន្តដើរពីនឹងទៅភ្នំពេញតាមផ្លូវឡានតំណេមកកណោគ្នាពីណាគេដាច់ផងមកដូច្នេះហើយឲ្យមនុស្សដែលមានចិត្តជ្រះថ្លាឯងនឹកឃើញឯងវាពិបាកអញ្ចឹងណាដោយសារមានបុណ្យកឋិននេះអាលុយរាប់លានក្នុងហប់នោះវាស្ទុះចេញមកស្ទុះចេញមកមកចូលហប់បាយអ្នកក្រីក្របានខ្លះចូលតាមរយៈអីតាមរយៈទិញនំទិញបន្លែផ្លែឈើនំចំណីត្រីសាច់គ្រឿងបរិខាទិញផ្កាទិញភ្ញីទិញស្បង់ស្បៃត្រីជាពោអ្នកខ្លះទៅជួលកុនជួលរោងជួលកៅអីជួលឆាយយ៉ាំជួលមីក្រូអ្នកទាំងនោះគ្នាក៏វាបានលុយដែរចុងភៅក៏បានលុយយើងទិញប្រដាប់ដាក់ស្លគេក៏បានលុយដែរដូច្នេះលុយនឹងវាស្ទុះចេញពីក្នុងហាប់ទៅចូលហាប់បាយអ្នកក្រីក្រចូលហាប់បាយអ្នកលក់បន្លែចូលហាប់បាយអ្នកលក់សាំងចូលហាប់បាយអ្នករត់តាក់ស៊ីអីដែរតាដល់ពេលធ្វើបន់ហើយប្រសំលោកបានអីលោកបានទៅមកអង្គជាពោមកត្រៃយ៉ាងទៅស្រួមស្រួលបានតំណាក់ក្រាលក្រងអង្គដតីបានអាសា11សល់ប្រមាណជាបច្ច័យរួមទេជាបច្ច័យសម្រាប់កសាងជាប្រយោជន៍ដល់ញោមញាតិវិញទេដល់ឡកសាងកត់កសាងសាលារៀនស្ពានថ្នល់មន្ទីរពេទ្យបានលុយជាងទៅតែគ្រោះខ្សាច់ដៃស៊ីម៉ងលុយនឹងវាទៅនៅផ្ទះអ្នកលក់ដៃលក់ខ្សាច់លក់ស៊ីម៉ងម្ដងដូច្នេះអាលុយរាប់លាននឹងវាអត់បាត់ទៅណាទេវាគ្រាន់តែដូរមនុស្សអ្នកកម្មតែណាវាគ្រាន់តែស្ទុះចេញពីក្នុងហប់ពីក្នុងទូទៅចូលហប់បាយអ្នកក្រីក្រខ្លះទៅចូលហប់បាយអ្នកលក់ដៃខ្លះអ្នកលក់ស៊ីម៉ងខ្លះអ្នករត់ឡានខ្លះអញ្ចឹងតែក៏មកវានៅដេកសងំស្ងៀមពីព្រោះថាបើវាសងំស្ងៀមយូរទៅម្ចាស់វាស្លាប់ចោលហើយព្រោះអាយុយើងអត់នៅប្រមាណទៀតទេមិនធ្វើអីសោះក៏គង់តែស្លាប់ដែរបើអញ្ចឹងលុយកាក់នឹងសម្រាប់អីគេថាសម្រាប់ប្រើជាប្រយោជន៍មនុស្សនឹងមុននឹងស្លាប់តែស្លាប់ទៅលែងជាកម្មសិទ្ធិទៅរបស់ទាំងនឹងនោះបើអញ្ចឹងមុននឹងស្លាប់យើងប្រើការវាឲ្យវាមានប្រយោជន៍អញ្ចឹងវាគ្រាន់តែដូរដៃអ្នកកាន់ទៅនេះទៅនោះដើម្បីឲ្យសេដ្ឋកិច្ចនឹងវាដើរតែវាអត់មានបាត់ទៅណាទេអារាប់លាននឹងនោះហើយបើមិនធ្វើបុណ្យទេវានៅតែសងំក្នុងហាប់មិនងាយចេញដែរអញ្ចឹងយើងគិតឲ្យមែនទែនវាអត់ខាតទេវាបានជាប្រយោជន៍សម្រាប់មនុស្សជាតិវាបានជាកត់ជាសាលាកូនអ្នកក្រីក្រមកបួសមករៀនក៏ខ្មែរយើងមានចំណេះហើយយកទៅកសាងសាលារៀនស្ពានថ្នល់មន្ទីរពេទ្យក៏ជួយខ្មែរសំបីតកសាងវត្តស្រុកស្រែចំការវត្តជាកន្លែងស្តុកនៅវប្បធម៌មរតកប្រពៃណីជាតិសាសន៍របស់យើងគេយកវត្តជាទីតាំងទឹកចំនួនលិចក្នុងភូមិទីរត់មកវត្តអ្នកខ្លះដឹកគោក្របីមកវត្តហើយគេយកវត្តជាទីតាំងកន្លែងចុះឈ្មោះបោះឆ្នោតកន្លែងធ្វើអត្តសញ្ញាណប័ណ្ណកន្លែងប្រជុំស្អីមួយក៏គេមកវត្តយាយតាគាត់ត្រូវការធ្វើបុណ្យទានតាមជំនឿសាសនាក៏ពឹងវត្តឡើងពេញលើសាលាចូលក្នុងព្រះវិហារបើដូច្នេះហើយប្រយោជន៍ដើម្បីណានាដើម្បីពុទ្ធបរិស័ទវិញតដានអញ្ចឹងគេបានលុយកាក់ហើយគេធ្វើជាប្រយោជន៍សម្រាប់ខ្លួនគេមុននឹងស្លាប់ទៅតែប៉ុណ្ណោះឯខាតពេលខាតវេលានោះព្រះអង្គដឹងច្បាស់ជាងយើងទៀតព្រះអង្គនឹងឯងទ្រង់អនុញ្ញាតតែកថាតែ29ថ្ងៃទេនិយាយអស់ទៅមួយខែប៉ុន្តែដោយសារខែវាខាតបានតែ29ថ្ងៃក៏បានតែប៉ុណ្ណឹងទៅដើម្បីទុកពេលវេលាគេធ្វើការរត់ទទួលទៀតហើយទាំងអស់គ្រប់វត្តនឹងត្រូវធ្វើតែប៉ុណ្ណឹងឲ្យហើយទាំងអស់គ្នាកុំឲ្យអនុញ្ញាតកថាដល់2 3ខែនាំមនុស្សខ្វល់ខ្វាយតែកថានឹងវាខាតធ្វើការមែនអញ្ចឹងបានព្រះអង្គអនុញ្ញាតតែ29ថ្ងៃនឹងព្រះអង្គយល់ច្បាស់ជាងយើងទៀតឯណោះហើយមួយយ៉ាងទៀតសោតអនុគ្រោះដល់បរិស័ទប្រយោគទី4គោលបំណងទី4អនុគ្រោះដល់បរិស័ទអ្នកធ្វើកឋិននឹងបានបន់បានអានិសង្ឃច្រើនមានឱកាសច្រើនគេថាកឋិននេះជាទានផ្លែកផ្លែកពីគេ5យ៉ាងហើយជាទានពិសេសពិសេសត្រង់ណាពិសេសត្រង់អត់មានណាសមសោះព្រះអង្គអនុញ្ញាតឯងហើយបើសិនជាណាធ្វើបន់កឋិនឈ្មោះថាបូជាដល់ពុទ្ធបំណងបុណ្យកឋិននេះជាបុណ្យលើសគេលើសត្រង់ណាលើសត្រង់ថាធ្វើបុណ្យកឋិនវាក្តោបគ្រប់បុណ្យទាំងអស់និមន្តព្រះសង្ឃចម្រើនព្រះបរិត្តមិញនឹងចម្រើនបច្ចុប្បន្នឲ្យម៉ែឪបានដែរព្រោះនាំគាត់មកសមាធិសិលទទួលសរណគមហើយចម្រើនព្រះបរិត្តហើយកូនខ្លះតែងត្រៃជូនម៉ែជូនឪអាដូវកឋិន
កូនខ្លះទិញសពតងូតសាដកជូនឪពុកជូនម្ដាយកូនខ្លះជូនប្រាក់ជូនបច្ច័យលុយកាក់ម៉ែឪឲ្យដើរធ្វើបុណ្យកូនខ្លះមានម៉ូតូមានឡានដឹកម៉ែដឹកឪមកបុណ្យទៀតអត្តនឹងហើយមានបុណ្យកតញ្ញូនៅក្នុងកឋិនណាខ្ញុំស្បងស្បៃត្រៃជាពរជាចៃវរៈបច្ច័យជិងហាន់បណ្ណបាតជាបណ្ណបាតបច្ច័យប្រាក់សកតត្រៃអមត្រៃជាសេនាសនៈបច្ច័យគ្រឿងកទេលខ្នើយភួយមុងក៏ជាសេនាសនៈបច្ច័យភេសជ្ជៈដែលប្រគេនប្រសងជាដើមនេះនឹងថ្នាំពេទ្យទាំងអស់នោះជាគិលានភេសជ្ជៈបច្ច័យដូច្នេះយើងឃើញថាធ្វើបុណ្យកឋិនបានបុណ្យបច្ច័យ4ទៀតនៅក្នុងកឋិនញោមញាតិមកជួបជុំគ្នាបានជម្រាបសួរជុំគ្នាសមាទានសិលធ្វើបុណ្យជាមួយគ្នាបានបុណ្យសាមគ្គីគ្នាទៀតហើយប្រាក់យើងបានសកតត្រៃអមត្រៃយកទៅកសាងជាសេនាសនៈទៀតជាសាធារណៈទៀតណាមកប្រើប្រាស់យើងអ្នកម្ចាស់បានបុណ្យរហូតទៀតវេកថាអីចប់សពគ្រប់អាចារ្យនាំគ្នាឧទ្ទិសកុសលដល់មាតាបិតាជីដូនជីតាអត្តនឹងជាតេជានាមលោកប្រទានទៀតដូច្នេះធ្វើបុណ្យកឋិននឹងវាក្តោបគ្រប់បុណ្យទាំងអស់អញ្ចឹងអនុគ្រោះឲ្យបរិស័ទបានបុណ្យច្រើនអញ្ចឹងវាអត់ខាតអីទេចំពោះអ្នកជឿសាសនាគេគិតឃើញប្រយោជន៍ច្រើនណាស់សូមនិមន្តជ្រាបសាធុប្រគេនពរអនុថែឲ្យបុះរហូតកុំឲ្យសឹកឲ្យសោះឆ្លើយមកច្បាស់លាស់ហើយញោមអញ្ចឹងកឋិននឹងមានប្រយោជន៍ច្រើនណាស់ជាមហាកុសលឧទ្ទិសដល់ញាតិសន្តានរបស់យើងក៏អាស្រ័យដោយសារបុណ្យនឹងផងដែរអញ្ចឹងបណ្ដាទានទាំងអស់ឃើញថាកឋិននឹងវាប្លែកអំពីទានដតីដតីជាលក្ខណៈ5យ៉ាងទី1ប្លែកដោយកាលមានតែ29ថ្ងៃរេចាប់ពីមរុជខែអាសត់ដល់15កើតខែកដិកនឹងចប់រដូវកឋិនហើយញាតញោមណាចង់ធ្វើកឋិនតលស្រោតតែមិនស្រោតផុតអដូវកឋិនយើងធ្វើបុណ្យបានដែរប៉ុន្តែគាត់ថាវាមិនបានផលច្រើនដោយបុណ្យកឋិនហើយចំណែកទី2ប្លែកដោយវត្ថុរបស់ដែលធ្វើកឋិនហ្នឹងមិនមានអវ័យច្រើនទេញោមតែស្បង់មួយចពោមួយសង្កដីមួយវត្ថុតែ3ហ្នឹងរបស់កឋិនហ្នឹងហើយបើយើងមានបច្ច័យលុយកាក់ទិញរបស់របរអីបន្ថែមអមជាមួយកឋិននឹងទៀតទៅក៏កាន់តែអធិកអធមចឹងទៅនឹងទី2ប្លែកដោយវត្ថុចំណែកទី3ប្លែកដោយបដិគ្គាអាកអ្នកទទួលអង្គកឋិនរបស់ញោមនឹងតរតែពីខុសនោះបានចាំវសាហើយចាំវសាតរមិនដាច់ទៀតតែចាំវសាដាច់វសាមិនអាចទទួលកឋិនញាតញោមបានទៅទៀតណោះហើយទទួលនឹងបានតែពីខុសអីសាមណេរមិនឲ្យទទួលទេពីព្រោះកឋិននឹងជាសង្ឃកម្មជាកម្មរបស់សង្ឃដកសាមណេរចេញនឹងទទួលកឋិនញាតញោមប្លែកដោយបតកិហកចំណែកទី4ប្លែកដោយអំពើបនផ្សេងផ្សេងតាចាវេហើយប្រគិនសោធោះចប់តែម្ដងចំណែកកឋិននេះមានការបន្ទុកមានការអធិដ្ឋានបច្ចុតរៈក្រាលក្រងអនុមោទនីច្បាប់ទលាប់ត្រឹមត្រូវណាញោមមិនចេះតែធ្វើបលំបកើគ្មានក្បួនច្បាប់អីនោះទេនឹងផ្លែកដោយអំពើតាវេអង្គកឋិនបានស្បងស្បៃត្រៃជីវរហើយព្រឹទ្ធិខុសសងនឹងលោកបានធ្វើតាំងហ្នឹងហើយចំណែកទី4ទី5ផ្លែកដោយអានិសង្ឃអានិសង្ឃពិខុសសងក៏បានញាតញោមក៏បានទាំងពីរផ្នែកបើក្រៅពីបុណ្យកឋិនបានតញោមម្ចាស់កឋិនហ្នឹងបាទដល់តែពេលបុណ្យកឋិននេះបានតាំងពីខោទៀតមានអំណាចបុ5ខែនោះចាប់ពីមរុជខែអាសត់រហូតដល់15កើតខែផលគុណតែអានិសង្ឃកឋិននេះចាប់ពីការក្រាលក្រងទៅរហូតដល់15កើតខែផលគុណអានឹងអស់អំណាចអានិសង្ឃលោកហ៎ចំណែកអានិសង្ឃញាតញោមច្រើនតទៅទៀតអនុថែខ្ញុំកណាឆ្ងល់អញ្ចេះកឋិននឹងហេតុអីបានចាំបាច់ហែបើថាធ្វើនៅភូមិអត់ឆ្ងល់ទេពីព្រោះយើងធ្វើនៅផ្ទះតាមភូមិអីត្រូវតែហែមកចូលវត្តហ្នឹងចំណែកកឋិនខ្លះធ្វើនៅវត្តហើយហែដែរចុះហេតុអីបានចាំបាច់ហែអនុថែសូមវិសាជនីកណាតើគេហែនឹងគេហែពីខាងណាទៅខាងណាគេហែពីខាងឆ្វេងដៃឆ្វេងព្រះវិហារទៅខាងស្ដាំព្រះវិហារសូមជ្រាបអត់ទេគេហែពីផ្ទះបុណ្យទៅវត្តប្រគុណជាអង្គម្ចាស់គេហែតាមណាគេហែតាមផ្លូវគេហែតាមស្គរចយ៉ាំគូចយ៉ាំនោះមកហើយបើមិនហែឲ្យចយ៉ាំគ្នាបានអីលៀបទឹកមកចយ៉ាំមួយឆ្នាំបានម្ដងហ្នឹងប្រុងឲ្យហែគ្នាបានអីប្រគុណជាអង្គម្ចាស់
បានជាគេតង្ហែពីព្រោះម្ចាស់កឋិនមិនមែនតែឯងយើងយកទៅប្រគិនប្រសងគេដែរឯនោះដែរទោះបីមិនហែក៏ត្រូវទៅទាំងអស់គ្នាវាដូចតែហែអាដែរណាព្រោះមិនមែនយើងម្ចាស់តែម្នាក់ឯណាម្ចាស់ទាំងអស់ដល់គ្នាហ្នឹងវាគេយកទៅវាប្រគិនប្រសងខ្ញុំក៏ទៅដែរនោះក៏ទៅដែរមិនវងវាយអាដែរមួយទៀតជាការលើកតម្កើងទង់ជ័យនៃព្រះអរហន្តដែលគេលើកទូលដាក់លើក្បាលហ្នឹងជាស្បង់ស្បៃត្រៃជាពរហ្នឹងជាទង់ជ័យព្រះអរហន្តដែលយើងធ្វើឲ្យក៏ក្រឹកក៏ក្រែងគួរឲ្យជ្រះថ្លាឡើងលើកតម្កើងដល់ទង់ជ័យព្រះអរហន្តមួយទៀតដើម្បីបានអានិសង្សយើងតើវិជ្ជមានវិជ្ជមានទៅហ្នឹងដោយការព្យាយាមវាកើនអានិសង្សយើងទៀតអ្នកដែលឃើញតាមផ្លូវអ្នកខ្លះស្កាត់ចូលប៉ុនតាមផ្លូវគេក៏បានចំណែកប៉ុនអ្នកដែលមិនបានចូលប៉ុនក៏ដោយគ្រាន់តែឃើញគេហែមកត្រេកអររីករាយក៏បានអានិសង្សដែរហើយអ្នកដែលគ្មានលុយកាក់សោះគ្រាន់តែជួយដើរហែគេក៏បានប៉ុនដែរអញ្ចឹងបានជាគេត្រូវហែប្រគុណម្ចាស់ខ្ញុំកណាសុំផ្ដាំផ្ញើសំណួរមួយផងហេតុអីបានជាវាមិនដែលឃើញប្រុសទូលត្រៃឃើញតែស្រីទូលត្រៃសុំនិមន្តឆ្លងនោះញោមស្រីស្រីជួយអាត្មាអាមិចបានជាប្រុសម្ភមទូលត្រៃដោយញោមស្រីស្រីតាមសង្កេតមើលទៅអញ្ចឹងប្រុសឃើញតែកាន់ខ្លោះឬក៏កាន់ឆាត់ស្ពាយបាតហើយញោមស្រីស្រីទូលក្រៃលោញោមប្រុសទូលទៅលោកវាមិននឹងដោយស្រីធ្លាក់ត្រៃទៅដីបាត់ទៅហើយញោមហ៎ប៉ុន្តែបើសិនយើងតាមទំនៀមបបធរខ្មែរយើងស្រីទូលសំជាងប្រុសបើប្រុសទូលមើលទៅមិនសូវសំបានតែកាន់ឆាត់កាន់ខ្លោះអីហ្នឹងតំណំតំងអនុថែត្រូវឬខុសសំជ្រាបកណាបើញចង់ក៏ញចង់ដែរប៉ុន្តែគេមិនហាមទេប្រុសទូលក៏បានដែរប៉ុន្តែប្រុសក៏កាន់ខ្លោះកាន់ឡំទៅវាមួងតិចឲ្យស្រីកាត់ទៅវកខ្យល់បកប៉ើមទៅតែមកជុំពហិយចុកដៃហែម្យ៉ាងស្រីទូលមើលទៅសំផងដែរស្រស់ស្អាតល្អហែជុំវិញពហិយហើយអាមិចហែទៅឲ្យតែដាក់ដៃស្ដាំនៅពីក្នុងដាក់ដៃស្ដាំទៅរកព្រះចូលពីលិចទៅកាច់ទៅជើងទៅដៃស្ដាំយើងនៅជាមួយព្រះរហូតទៅដល់លេខានបត់មកដបងទៅក៏ដៃស្ដាំនៅជាមួយព្រះកុំឲ្យតែហែបិជ្រះជាមួយព្រះដាក់ដៃឆ្វេងទៅរកព្រះមិនគ្រប់ទេព្រោះដៃឆ្វេងជាដៃលៀងអ្វីអ្វីគ្រប់យ៉ាងប្រគុណម្ចាស់ខ្ញុំកណាធ្លាប់ធ្វើកថាទៅថតឌីសថតរូបផ្ញើទៅអាមេរិកស្រាប់តែយាយនៅអាមេរិកគាត់លន់មាត់គាត់ឲ្យយោបល់សួនបន្តិចគាត់ថាឆាយ៉ាំនឹងរៀងជ្រុលបន្តិចហើយអាត្មាថាឆាយ៉ាំជ្រុលឬមិនឆាយ៉ាំនឹងដូចយ៉ាងតោះស្ដាប់មើលទៅអាត្មាថាយ៉ាំមិនឆាយ៉ាំគេសុបាយស្ងៃគាត់ថាគេច្រៀងថាមានលុយ100ទៅទិញម្សៅមានលុយ100ទៅទិញម្សៅប្រពន្ធគេខ្មៅគេលៀបឲ្យសរប្រពន្ធគេល្អគេលៀបមិនហ្នឹងដែរដល់ប្រពន្ធកើតខ្លុំចេញធាក់ចូលធាក់គាត់ថាអីក៏ខោខើមិនឆាយ៉ាំនោះហើយបើគ្នាកើតឆ្លងមិនយកគ្នាទៅពេទ្យកាលគ្នានៅស្អាតនៅល្អសតអោបរិទ្ធខែតមថ្នាក់ថ្នមមិនគាត់ថាគ្នាកើតឆ្លងមិនឲ្យដេកក្រៅមកហើយចេញធាក់ចូលធាក់ទៀតអីក៏ខោខើម្លេះហើយគាត់សួរអញ្ចឹងហើយអាមិនបានជាឆាយ៉ាំស្រុកយើងខោខើមិនប្រពន្ធកើតឆ្លងហើយចេញធាក់ចូលធាក់ទៀតសូមនិមន្តប្រាប់បងញោមមិនដឹងជាឆ្លោយយ៉ាងម៉េចទេអានឹងតលសួនអ្នកបកកើតចយ៉ាំនោះណាញោមមែនបើគ្នាឈឺអញ្ចឹងវាតំណំតែយកទៅពេទ្យទៅណាច់ប្តីប្រពន្ធហើយកាលតែគ្នានៅស្អាតបាតចូលចិត្តដល់ឲ្យគ្នាកើតភ្លុកលេចចេញក៏ធាក់ចូលក៏ធាក់អញ្ចឹងវាដូចជាមិនសមមែនប៉ណ្ណានេះគ្រាន់តែចយ៉ាំនឹងគេច្រៀងដើម្បីកំដរឲ្យបានសោយទេប៉ណ្ណាដល់ទៅពេលមែនតែនោះមិនដែលប្តីណាចិត្តខូខើដល់ថ្នាក់ហ្នឹងទេតែប្តីតែប្រពន្ធកើតខ្លួននឹងមុខតយោទៅពេទ្យឬក៏ហៅពេទ្យមកព្យាបាលហើយអនុថែហើយអនុថែយល់យ៉ាងម៉េចអនុថែអត់មានយល់យ៉ាងម៉េចទេគ្រាន់តែគេសំណូមពរឲ្យដូរមកប្រយោគនឹងចេញទៅវាក៏ផ្លុកក៏ថ្លែងឲ្យបានសបាយក៏សបាយហើយប៉ុន្តែស្ដាប់មើលទៅអ្នកស្រុកក្រៅដែលគេអត់ចេះពូតគេជឿថាជាពិសេសកូនអ្នកអូស្ត្រាលីគេអត់ដែលចេះពូតទេតាំងពីកើតមកអាត្មាធ្លាប់ទៅគេអត់ដែលនិយាយកុហកផងឲ្យដល់ពេលអាយើងនិយាយលេងសំគេយកទៅថាតាមគាត់តែនិយាយថាឲ្យជ្រះបាយឯងអញមិនជ្រះទេអីចឹងមិនគិតទៅជ្រះបាយអាក្មេងវាចាំតាមទៅទៅហៅម៉ែទៅជ្រះបាយវាអត់ដឹងថាពាក្យនឹងអាក្រក់វាធ្លាប់តែនិយាយតែពាក្យល្អដល់អាយើងនិយាយពាក្យខឹងអាក្រក់អាកូនវាយកអាក្រក់ទៅតាមវាទៅនិយាយវាស្មានតែពាក្យល្អហៅម៉ែទៅជ្រះបាយច
ចឹងប្រគុណម្ចាស់គ្រាន់តែចេះគេសនុំពោថាអបយោគមកបយោគដែលថាចេញធាក់ចូលធាក់ហ្នឹងយើងអ្នកធ្វើបុណ្យហ្នឹងកុំឲ្យជាងឲ្យចេញថើបចូលថើបវិញទៅឬក៏ដូរអាពាក្យធាក់ហ្នឹងចេញទៅដើម្បីឲ្យវាល្អក្នុងបុណ្យកុំឲ្យស្ដាប់មើលទៅដូចស្រីនឹងរងគ្រោះរហូតពេកណាគ្រាន់តែប៉ុណ្ណេះទេសនុំពោអាចដូរបយោគហ្នឹងចេញដូរចេញទៅសូមនិមន្តអូក៏ហ្នឹងណាចេញថើបចូលថើបមិនខ្មិចបើសិតតែឃ្លុំយ៉ាងណាលោកថាបើជាឃ្លុងទៅសំថើបើនៅឃ្លុងអញ្ចឹងទៅកើទេយកទៅព្យាបាលឥឡូវអញ្ចឹងក៏អញ្ចឹងបើអាចកែបានក៏កែសម្រួលទៅដើម្បីឲ្យក្មេងក្មេងតាពាំងស្នងឫស្សីហ្នឹងគេយកគំរូល្អល្អតាមអនុថែឆ្ងល់ទៀតហើយកឋិនហ្នឹងហែក៏ហែទៅចុះនៅពេលដែលហែចូលបត្យសិន3ជុំព្រះវិហារហើយយកស្បង់ស្បៃត្រៃចីវរហ្នឹងទៅដាក់ពហិយហើយអមាចារ្យហ្នឹងគាត់វេអង្គកឋិនហ្នឹងណាចំពោះប្រសំហ្នឹងហើយគេថាកឋិនហ្នឹងគេមិនអោយប្រគេនទេប៉ុន្តែមានអ្នកខ្លះគេថាទេមានអារបស់ដែលអាចប្រគេនបានមានរបស់ដែលមិនគួរប្រគេនហើយអញ្ចឹងចង់សួរអនុថែមើលតើកឋិនហ្នឹងរបស់អ្វីដែលមិនអោយប្រគេនរបស់អ្វីដែលប្រគេនបានអនុថែសូមវិសាជនីអាកន្លែងនឹងវាមានរឿងវារឿងមួយអាចារ្យមកក្តាប់តូចទេហែកឋិនទៅដល់ពហិហើយគាត់ឲ្យស្រាយទាំងអស់យកជាពមយកសពុតងូតយកស្បង់មកដាក់មកបនុរួចត្រៃគេរាប់រយសាដករាប់រយហែកឋិនវាតាំងពីម៉ោង2រហូតដល់ម៉ោង4គាត់ទៅរើលប៉ាត់លបាយពេញនឹងអាផ្កាពញីគេខំបិទស្គុតបិទអីស្អាតត្រៃនឹងបោចព្រិចប្រាក់ព្រិចប្រាក់ពេញទៅពហិនឹងដាក់កោឲ្យប្រមូលយកជាពងមកដាក់ម្ដុំសពុតងូតដាក់ម្ដុំអាតែស្គរគ្រឿងបរិខាដាក់ម្ដុំហើយថាម៉េចបានធ្វើអញ្ចឹងហេអាតែស្គរនឹងវាមិនមែនកឋិននេះកឋិនទៅស្បង់ជាពទេអញ្ចឹងគាត់យកវាមកវាអាចារ្យគាត់ថាអញ្ចឹងណាដូច្នេះគាត់ធ្វើអញ្ចឹងមកក្តាប់តូចវាកើតជាបញ្ហាអង្ការលោកគ្រូកំអៀវនៅអាត្មាក៏យកទៅពិភាក្សាសួរដល់គាត់គាត់ថាវាអត់មានត្រូវហើយត្រូវរស់អីចង់ទេវេប្រគេនលោកទាំងអស់ទៅវេទៅគាត់ទៅកុំប្រគេនវេហើយដាក់នៅនឹងទៅវាទៅជារបស់សំណាទាំងអស់សំបីថាអារបស់តែស្គរហ្នឹងលោកមិនអាចឆាំបានព្រោះគេមិនតន់ប្រគេនផ្ទាល់គេប្រគេនដោយវាចាក៏ប្រគេនក៏វេហើយជាទៅជារបស់សំដែរឧបមាដូចដើមស្វាយដើមដូងនៅក្នុងវត្តហ្នឹងផ្លែមកទុំគេមិនតាន់បេះប្រគេនលោកមែនប៉ុន្តែវាផ្លែហ្នឹងក៏វានៅជារបស់លោកជាសម្បត្តិសំដាលដែរគាត់តែគេមិនតាន់ប្រគេនដែរផ្លែខ្នោផ្លែស្វាយនៅក្នុងវត្តហ្នឹងឧបមាថាពីខុសតើគេប្រគេនបានលោកឆាំងហើយគេមិនតាន់ប្រគេនមែនប៉ុន្តែផ្លែឈើហ្នឹងក៏វាជារបស់សំរបស់វត្តដែរហើយយ៉ាងណាមិញអារបស់ទាំងអស់ហ្នឹងយើងវេប្រគេនសំហើយវេហើយវាទៅជារបស់សំហើយអារបស់ណាដែលប្រើខាងក្រៅគេមិនបាច់ប្រទានដោយផ្ទាល់ដៃទេគេថាតែវាចាក៏បានដែរគេហៅថាពីហេរៈបរិភោគដូចជាសពុតស្បង់ស្បៃត្រៃចពោលោកមិនទៅលៀបកឡំពងកទេអានឹងគេប្រគេនដោយវាចាបានប៉ុន្តែអារបស់ណាលៀបកឡំពងកដូចជាតែដូចជាស្គរដូចជាភេសជ្ជៈអានឹងកឡំពងកតោះឲ្យគេប្រគេនផ្ទាល់ដៃបើអញ្ចឹងក្រោយពីគេធ្វើកឋិនចប់អាចារ្យនឹងក៏ប្រគេនបានលោកនេននឹងក៏ប្រគេនបានអកិច្ចបែងចែកប៉ណេះបានអង្គនេះប៉ណេះបានអង្គនោះលោកលើកប្រគេនមកលោកទទួលក៏យកទៅឆាំបានដែរអាត្មាយកទៅសួរលោកគ្រូអក្យបណ្ឌិតថាចាំចាំបាច់តល់ទៅរុះចេញអញ្ចឹងដែរឬក៏យ៉ាងណាលោកគ្រូថាបាច់ចាំរុះឲ្យខ្ចប់អាទាំងអស់នោះខ្ចប់ទាំងត្រៃនោះវេទៀតក៏វាបានដែរវាមានតែកព័ន្ធអីអញ្ចឹងមិនលោកមិនដឹងទេលោកដឹងហើយវិន័យបើគេវេចប់ហើយលោកមិនស្គាល់កឋិនលោកយកស្គរសនោះក្រាលកឋិនយកទៅយកស្គរសនឹងចាក់ស្រោចពេញខ្លួនក្រៅកឋិនទៅចុះហើយនិយាយខ្លះគាត់វេហើយគាត់ហែកអាកម្រោកត្រៃនេះឲ្យឃើញជាពរប្រយ័ត្នដល់អត់ឃើញជាពរតែវាមានអញ្ចឹងវាជ្រុលដល់ចង្ហាន់ទៀតនិយាយគាត់ខំធ្វើអាសេជីក្របចង្ហាន់កុំឲ្យរុយរោមដល់វគ្គវេអាចារ្យខ្លះគាត់ឲ្យបកចេញឲ្យអស់និយាយដើមបើកអាទាំងអស់អារបស់ក្របប្រមាណបើកទាំងអស់តាំងពីទាំងវាយព្រះតាំងពីអីបើកចេញឲ្យអស់របស់ប្រគេនលោកនឹងបើកចេញឲ្យអស់ហើយដល់ឡបើកហើយតាំងពីវេរហូតដល់លោកសូវធွာចប់មានអីរួយរងម៉ែមកឆ្ងាញ់ហ្មងព្រោះគាត់ខ្លាចលោកមិនដឹងតែក្នុងនឹងមានសឡោគាត់បើកក្របចេញក្របឲ្យចិត្តក៏យើងវេបានដែរលោកមិនតែឆានក្របនឹងអីតែលោកឆានលោកបើកមើលដឹងហ่ะហើយកឋិនក៏អញ្ចឹងដែរបើលោកមិនដឹងលោកយកក្របត្រៃក្នុងក្រាលហើយលោកក្រាលទឹកដោះគោអីលោកដឹងអានេះភេទជ្ជៈដាក់ទៅម្ដុំទៅទុកឲ្យចៃវរៈភេជ្ជកៈផាត់ប្រទេសកៈលោកអ្នកធ្វើការបែងចែក
ើយចំណែកស្បង់ស្បៃនេះជារបស់កឋិនអានឹងជារបស់សំរួមដែលត្រូវជ្រើសរើសក្រាលក្រងលោកដឹងហើយអញ្ចឹងសរុបសេចក្តីមកវិញចេះញោមវេកឋិនហើយកុំលើកប្រគេនណាវេហើយដាក់កដាចំណុំសំហ្នឹងហើយនិយាយថាអីមកឲ្យលើកប្រគេនណាមិនខំហែមកហត់សងត់មកពីឆ្ងាយបើមកឲ្យប្រគេនចង់ឲ្យបានបនពេញអត់ពេញទេកឋិនតែប្រគេនទៅបនកលាស់វិញហើយពីព្រោះតែប្រគេនវាជារបស់បុគ្គលប្រគេនទៅលោកតានេះបោះលោកតានេះប្រគេនទៅលោកតានោះបោះលោកតានោះហើយអញ្ចឹងកឋិនគេវេដល់សំឲ្យពាក្យថាសំជាអង្គភាពរួមគ្នាមិនទាន់ជារបស់អង្គណាបានគេដាក់កដាលចំនួនសំដាក់ចំនួនសំហ្នឹងអត់ទាន់ចំពោះអង្គណាទេស្រែងសំអ្នកចាត់ចែងអញ្ចឹងបានបនពេញអាវេឲ្យដាក់ទៅនឹងបានបនពេញឲ្យលើកប្រគេនបានបនតិចឲ្យនឹងចំពោះកឋិនហើយដល់យើងដាក់កដាលចំនួនសំហើយយើងយ៉ាងកញ្ចេញមកអស់ទៅបានប្រសំនឹងគេចាប់ផ្ដើមធ្វើសង្ឃកម្មដំបូងគេជ្រើសរើសរមម្ចាស់សិនគេប្រកាសក្នុងចំនួនសំអង្គណាមានលទ្ធភាពក្រាលក្រមបានគេសោតញាត់ប្រគេនទៅអង្គនោះហើយបើយើងយកទៅមិនទាន់សោតញាត់ហើយយើងទៅដើរលើកប្រគេនលោកអាហ្នឹងឯងវាខុសបានជាអាចារ្យដែលចេះហ្នឹងក្រោយពីវេហើយគាត់អត់ឲ្យប្រគេនទេគាត់ឲ្យដាក់អាយេខ្លះគាត់ទៅចេះចង់ប្រគេនអាចារ្យហ៊ានប្រចាំអើប្រគេនគូប្រគេនទៅប៉ុន្តែតាមពិតអាប្រគេននោះធ្លាក់បន់នេះប៉ុន្តែនិយាយខ្លះគាត់ចង់ចេះនេះគាត់ចង់ថតអើបើចង់ថតមានអីសុំលោកទៅខ្ញុំកណាសុំថតគ្រាន់តែសំដែងទេអាហ្នឹងមិនមែនប្រគេនមែនតែនទេគ្រាន់តែសំដែងនេះសុំថតទេណាដូចយើងឡើងលេងល្ខោនគ្រាន់តែសំដែងនេះមិនមែនស្ដាច់មែនតែនទេព្រឹកឡើងដល់ក៏អើមកមុខដោយអាគ្នាហ្នឹងឯងអានេះគ្រាន់តែសំដែងថតផ្លែមិនទៅអីប្រាប់គ្នាទៅហើយយើងដាក់វិញមកអាហ្នឹងបានអញ្ចឹងញោមញាតជ្រាបថាវេហើយមិនបាច់ប្រគេនទេដាក់កដាលចំណុំសំទៅបានបនច្រើនសូមជ្រាបសាធុជ្រាបហើយអនុថែច្បាស់លាស់ហើយញោមតិចស្អែកហែហើយចង់ប្រគេនអត់ទេណាធ្លាក់បនវិញកុំប្រគេនអសោះបើថាមានទឹកដោះគោមកកំប៉ុងពីរកំប៉ុងអីប្រគេនបានប៉ុន្តែត្រៃជីវរនឹងអត់ដាច់ខាតអត់ប្រគេនទេអនុថែត្រង់ចំណឹងច្បាស់លាស់ហើយប៉ុន្តែអញ្ចេះបើសិនជាញាតញោមខ្លះគាត់ចង់ធ្វើកឋិនដែរតែគាត់អត់យល់សោះអនុថែមិនដឹងថាធ្វើយ៉ាងម៉េចព្រោះគេថាកឋិនហ្នឹងយ៉ាប់ធ្វើមិនមែនស្រួលទេហើយញាតញោមខ្លះគាត់ភ័យទេពិបាកធ្វើដល់អញ្ចឹងជួនកាលអត់ហ៊ានធ្វើកឋិនទៀតអញ្ចឹងចង់សួរអនុថែថាបើសិនជាចង់ធ្វើកឋិនហ្នឹងឲ្យត្រឹមត្រូវចំពោះញាតញោមដែលមិនដឹងហ្នឹងតើយើងត្រូវធ្វើយ៉ាងណាខ្លះមានប្រមាណតំណាក់កាលទើបត្រឹមត្រូវជាអត់ជាកឋិនអនុថែសូមវិសាជនីសម័យនេះអត់ប្របាកសោះគាត់លេខទូរស័ព្ទអាចារ្យទុកទៅគាត់លេខលោកទុកទៅហើយបើចង់ធ្វើកឋិនបើមិនយល់មិនចេះតាណាទេសួរអាចារ្យហើយបើយើងមិនទៅជួបផ្ទាល់ទេសួរអាចារ្យបើមិនចង់ស្ដាប់ប្រសងទេតាមវត្ថុគាត់លេខទូរស័ព្ទទេចូលសួរលោកក្នុងប៉ុស្តិ៍វត្ថុទៅលោកពយល់ប្រាប់ឲ្យគេធ្វើឲ្យម៉េចនោះគាត់លេងនៅអាចារ្យទុកទៅចាំទេសួរទៅបើមិនដឹងសុំជ្រាបកណាបើគាត់ទេសួរអានឹងដឹងតែម្នាក់គាត់ទេប៉ុន្តែខ្ញុំកណាសួរនេះហ្នឹងបានយោមយោមស្ដាប់ជ្រើនគ្នាតាមងចំណិញហើយថតជាខ្សែអាចសំឡេងហ្នឹងអាចញោមនៅឯក្រៅប្រទេសគាត់បានមកហ្នឹងអាចបានស្ដាប់ទៀតនោះហើយអញ្ចឹងអរិទ្ធនីអនុថែជួយសំដែងតិចមើលតើមានប្រមាណដែរប្រមាណតំណាក់កាលដែរនោះអនុថែសូមវិសាជនីញោមណានៅក្រៅប្រទេសសូមប្រាប់ខ្ញុំកណានតិចនោះញោមនេះមានឈ្មោះនៅនេះអនុថែហើយញោមនៅក្រៅប្រទេសគាត់ទុំលើអីទុំនៅដីហ្នឹងមិនទុំទេគាត់នៅអណ្ដីដូចតែយើងខ្មែរហ្នឹងដែរណាបើនៅអណ្ដីវាអត់ក្រៅប្រទេសទេវានៅក្នុងប្រទេសហ่าបើមិនមែនប្រទេសយើងក៏ប្រទេសគេព្រោះមនុស្សត្រូវនៅក្នុងប្រទេសបើមិនមែនប្រទេសខ្មែរក៏ប្រទេសដទៃដែរផែនដីហ្នឹងគេចែកគ្នាអស់ហើយម្ដុំនេះប្រទេសនេះម្ដុំនោះប្រទេសនោះបើនៅតែក្នុងប្រទេសហើយបើទៅនៅក្រៅប្រទេសទុំលើអីទៅនៅតែក្នុងប្រទេសហ្នឹងបើមិនមែនប្រទេសយើងក៏ប្រទេសគេដែរពីសម័យព្រះធ្វើកឋិនបានតែកំណត់មកផ្ទាំងហែយកទៅតំងទៅវេប្រគិនប្រសងអត់ទាន់មានស្បង់ស្បៃត្រៃជាពរទេហើយកណាប់ហ្នឹងមិនទាន់មានពណ៌ដូចទៅទៀតម្ល៉េះហើយលោកចាប់ផ្ដើមពីទទួលមកទទួលគេវេប្រគិនសងរួចហើយលោកចាប់ផ្ដើមរៀបចំធ្វើស្បង់ស្បៃត្រៃជាពរញោមហើយកណាប់ហ្នឹងដាំយកឈើ4ដើមមកវាយធ្វើជាឈើស្ដឹងណែអញ្ចឹងបានក្នុងបត្រៃ3ដប់ធា10លោកបញ្យលពាក្យថាឈើស្ដឹងហ្នឹងកឋិនប្រែតែឈើស្ដឹងទេពីព្រោះមានអាកម្មវិធីបន់មួយក្នុងមួយឆ្នាំគេប្រើឈើស្ដឹងហ្នឹងម្ដងគឺបន់កឋិនហ្នឹងព្រោះគេហៅមកកណាត់សុតម្លោះហើយលោកយកកណាត់ហ្នឹងទៅទៀក
គ្នាជាមួយឈើស្ដឹងនឹងដើម្បីទាញឲ្យតឹងសំណុកដេធ្វើជាពោសំណុកវកាអាឈើនឹងគេយកមកប្រើពេលបនកឋិនហ្នឹងបានគេឲ្យឈ្មោះបនកឋិនថាជាឈើស្ដឹងដែរសម្រាប់ទាញឲ្យតឹងដេជាពោវោះកាត់ដាមដេដេហើយអត់ទាន់មានពណ៌ទេជាលក់ជាលក់ឲ្យហាលឲ្យស្ងួតបានយកមកអធិដ្ឋានបន្ទុកកាប់ក្រាលក្រមធ្វើយ៉ាងណាឲ្យទាន់កុំឲ្យថ្ងៃរះស្អែកទាន់ណាញោមគិតទៅយ៉ាប់ក្នុងមួយថ្ងៃហ្នឹងតាំងពីមិនទាន់ចេញជារៀងជាពោរហូតដេចេញជារៀងជាពោហើយទៅជាលក់ជាលក់បោកគក់ហាលឲ្យស្ងួតហើយបានយកមកអធិដ្ឋានយកមកបន្ទុកបានមកក្រាលក្រមអញ្ចឹងធ្វើស្រួមស្រួមអត់ហើយទៀតលើតងេចអាប់អួរហ្នឹងជាលក់វាមិនចេញពោហាលវាមិនស្ងួតហ្នឹងធ្វើឲ្យទាំងសើមមកលើហើយបើដូច្នេះពីដើមយ៉ាប់អញ្ចឹងប៉ុន្តែសម័យឥឡូវវាអត់ដល់ឋានៈនោះទេញោមញាតយកជាពោស្រាច់មកទាំងអងអញ្ចឹងពីខំសំលែងចេះទេក៏បានណាអត់បាច់ប្របាក់ទេទេហើយប្រពន្ធលោកអនុញ្ញាតធ្វើចិត្តដើម្បីអីដើម្បីឲ្យពីខំសំអ្នកបួសហ្នឹងមិនត្រឹមតែចេះធម៌ទេត្រូវចេះដេកខោអាវខ្លួនឯងទៀតលហើយតាក់បលាអីបន្តិចទួចអីក៏បាច់ពឹងគេចិត្តត្រូវចេះដេកខ្លួនឯងបានក្នុងអថៈបរិខាទាំង8មានកំពុងមជ្ឈលដែរលោកហ្នឹងណាត្រូវមានកំពុងមជ្ឈលសម្រាប់ដេកខ្លួនឯងដែរហើយបានជាអនុញ្ញាតកថាហ្នឹងឲ្យពិខុសសំចេះទាំងដេនឹងផងទៀតណោះហើយឥឡូវញោមញាតអត់អញ្ចឹងទេកថាពីសម័យនេះហើយកថាសម័យព្រះខុសគ្នាហើយខុសអាម៉េចខុសពីសម័យព្រះគេធ្វើកថាអត់មានកាមរាថតទេសម័យឥឡូវធ្វើកថាមានកាមរាថតសម័យព្រះហើយកថាគ្មានឡានទេសម័យឥឡូវហើយកថាមានឡានសម័យព្រះគេហែកណាត់សុទ្ធយកមកវេប្រកេតប្រសងឥឡូវគេយកស្បង់ជពរួចស្រាច់មកតំងដូច្នេះលោកពិនិត្យមើលទៅអាណាត្រូវក្រាលក្រមទៅអាណាមត្រូវប្រមូលដាក់ម្ដុំធ្វើបរិខាចែកគ្នាចា៎មិនចេះធ្វើកថាសោះជំរឹះដល់ល្អបំផុតទី1ទៅសួរអាចារ្យលោកអាចារ្យខ្ញុំចង់ធ្វើកថាតើខ្ញុំត្រូវធ្វើម៉េចខ្លះម្ល៉េះហើយអាចារ្យនឹងប្រាប់ជាដំណាក់កាលតណាកាលទី1សុំវត្តសិនចង់ធ្វើកថាហែទៅវត្តណាទៅសុំវត្តនឹងឲ្យបានសិនបានវត្តហើយតណាកាលទី2ត្រូវទិញអីខ្លះស្បង់ស្បែកត្រៃជាពោអាមិចខុសអាមិចត្រូវទិញគ្រឿងបរិខារៀបគ្រឿងបរិខាតណាកាលទី3ប្រាប់ភៀងផងបោះសបត់បនចែកភៀងផងជួលតុកជួលរោងជួលមីក្រូជួលវីដេអូជួលកាមេរ៉ាជួលអាចារ្យរចំភៅតុកអីជើងម៉ាអីប្រដាប់ប្រដាកំណត់ថ្ងៃឲ្យហើយអានឹងតំណាក់កាលទី3ទី4ដល់ថ្ងៃថ្ងៃហ្នឹងគេមកសូត្រមន្តជម្រើនព្រះបរិត្តគេមកជុំហើយរោងដាក់តណាចំភៅដាក់តណាអាចារ្យអង្គុយតណាត្រៃនៅតណាតំណាក់កាលទី5ហែកថាហែព្រឹកឬក៏ហែថ្ងៃប្រកាសឲ្យបានច្បាស់កុំឲ្យស្មានថាគេហែថ្ងៃឯងព្រឹកទៅចងគូទៅមើលស្រូវត្រឡប់មកវិញគេហែបាត់ខំតែងខ្លួនឲ្យស្អាតមកហែកថាគេហែរួចបាត់ហើយហើយបើហែទៅឆ្ងាយជីអីប្រកាសឲ្យច្បាស់ចេញម៉ោងប្រមាណជីឡានជីម៉ូតូជីអាធុកធុកជីកណូតកប៉ាល់រូយ៉ាល់អូបាត់ដាក់ម៉ាស៊ីនចាក់ម៉ាស៊ីនអីនិយាយឲ្យបានច្បាស់ម្ចាស់បុនគេចេញលុយឲ្យឬក៏ចេញលុយខ្លួនឯងកុំឲ្យត្រឡប់មកវិញឆ្លោះគ្នារឿងចេញលុយស្រួលស្រួលម្ចាស់បុនគេចេញឲ្យលុយអស់មកទៀតអ្នកជីថែមទៀតរឿងកាន់តែវែងឆ្ងាយតំណាក់កាលទី6វេកថានិងគ្រឿងបរិខាវេដល់សំកំបាច់វេយានមហាកੰងអីបើវេយានមហាកੰងភិក្ខុអង្គណាក្រាលក្រមកថាខ្ញុំកណាខ្ញុំកណាវេគ្រឿងបរិខាប្រគេនដល់ភិក្ខុអង្គនោះបានកលុំមកអង្គនោះលោកយកទៅលក់ឯណាក៏យកទៅអស់ឥឡូវហើយអញ្ចឹងវេសាដែលសាំងសាំងសង្កសៈទេមះទៅបានជារបស់សំហើយតំណាក់កាលទី7ប្រកាសប្រាក់ចំណូលចំណាយជាពិសេសគឺថាបបារណាបច្ច័យអតិកាប្រមាណទៅគ្រូសូត្រប្រមាណប្រសងគ្រប់ព្រះអង្គប្រមាណហើយប្រាក់កសាងប្រមាណសនំពរឲ្យច្បាស់ញោមញាតគួរតែទិញគម្របត្រៃយកមកគ្របត្រៃយកមកសកតត្រៃទៅទុកប្រាក់កសាងវិញកុំឲ្យយកប្រាក់ទៅសកតត្រៃអីតកាលណាយកទៅសកតត្រៃដល់ដល់លោកទាញត្រៃយកទៅដោយប្រាក់ទៅបាត់វវអត់អីកសាងអីចេះព្រោះធ្លាប់មានរឿងឆ្លោះគ្នាដែរបើអញ្ចឹងយើងរកគម្របត្រៃមកសកតត្រៃវិញទុកប្រាក់កសាងវិញយ៉ាងណាប្រកាសឲ្យបានច្បាស់ប្រាក់ប្រមាណសម្រាប់កសាងអីហូចយើងចេះតែហៅទៅទេចេះតែថាប្រាក់សកតត្រៃសកតត្រៃបានហៅបានគ្រាន់តែហៅប៉ុណ្ណឹងមែនទេកុំយកទៅសកតអីហៅប្រាក់កសាងឬប្រាក់អមត្រៃអញ្ចឹងក៏ទៅបានដែរហើយតំណាក់កាលចុងក្រោយទី8គួរតែមានសន្ទរកថា3ម៉ាត់ជាពិសេសម្ចាស់បុននឹងតងបើមិនម្ចាស់បុននេះអាចារ្យក៏បានដែរ3ម៉ាត់
មួយម៉ាត់ទី1ថាអរគុណហើយអាយដំលោកជំទាវទាំងអស់គ្នានេះដែលខំចំណាយពេលមកបន់ខ្ញុំខ្ញុំអរគុណហើយមួយម៉ាត់ទី2ខ្ញុំសូមអភ័យទោសក្រែងខ្ញុំទទួលវាមិនបានដឹកដល់ខុសឆ្គងអីមួយម៉ាត់ទី3ខ្ញុំសូមជូនបន់កសលដល់ខ្ញុំធ្វើឲ្យបានដល់អ្នកទាំងអស់គ្នាផងសូមអនុមោទនាទៅនឹងឲ្យសន្តរកថាខ្លឹមមាននៅប៉ុណ្្នឹងទេហើយបើខំប្របាច់ប្បោចរួមមកនឹងមានន័យថាម៉េចទេអា3ចំណុចហ្នឹងខ្លឹមជាងគេហើយចំក្រោយជូនបន់កសលដល់ម៉ែឪដូនតាម៉ាកងចិត្តចែសោហេតាអ៊ីពេកើកងសោអានអានអឹមសិនក្បាច់មុនក្បាច់ក្រោយប្រើជាន់ប្រព័ន្ធជួប្រព័ន្ធតម្រួតតាទុញទួតតាលាយានាំគ្នាមកទទួលមកអាចារ្យយ៉ាងកិច្ចអ៊ីមនីជាទេវតាអេវ៉ាំងបញ្ចប់ប៉ុណ្្នឹងទៅកថាគេធ្វើអញ្ចឹងឯងសុំនិមន្តបើសិនជាមិនច្បាស់ចាំទៅសួរអាចារ្យទៅកណាច្បាស់ហើយអីឡើងល្អរូមត្មងញោមហើយអនុថែនេះបានចំជាអនុថែមែនឥឡូវយើងដឹងទាំងអស់គ្នាញោមធ្វើកថាឆ្នាំក្រោយអត់ភ័យទេអនុថែប្រាប់ដឹងអស់ហើយ8តំណាក់កាលចុងក្រោយជូនបន់ដល់ញោមញោមដែលអញ្ជើញមកចូលរូមត្មងណាអនុថែឥឡូវអង្គកថាក្នុងទីនេះសាមគ្គីគ្នាច្រើនណាស់តាំងពីញោមនៅអូស្ត្រាលីនៅសៀមរាបនៅភ្នំពេញនៅខេត្តផ្សេងផ្សេងទៀតរួមពលនឹងពុទ្ធបរិស័ទចំណោះជើងវត្តអង្គរុននឹងដែរបានប្ររពកម្មវិធីនេះហើយធម្មតាគេធ្វើអ្វីក៏ដោយគេចង់ដឹងលទ្ធផលសូម្បីតែធ្វើស្រែក៏ចង់ដឹងបានស្រូវប្រមាណខាងប្រមាណល្អីប្រមាណកជឺប្រមាណបាវដែរចំណែកធ្វើបុណ្យនេះចឹងដែរអនុថែហើយចំណែកបុណ្យអានិសង្ឃក្នុងអង្គកថានេះបានទាំងពីរផ្នែកភិក្ខុសង្ឃនោះបាន5និមន្តទៅណាមិនបាច់ប្រាប់ភិក្ខុផងគ្នាក៏មិនត្រូវទោះដែរហើយនិមន្តទៅមិនបាច់យកស្បង់ស្បៃត្រៃចៅចីវរទៅជាមួយក៏អត់មានត្រូវទោះដែរហើយអាចឆាន់គណៈភោជននិងបរម្បរៈភោជនបានហើយនិមន្តទៅណានឹងឯងគេថាទៅអតិរេកចៃវរដែលមាននឹងឯងមិនបាច់បន្ទុកមិនបាច់អធិដ្ឋានទេអាចទុកបានរហូតចាប់ពីពេលក្រាលក្រងដល់15កើតខែប្រគុណនៅនោះហើយចំណែកចុងក្រោយណែអានិសអាបរខាសម្ពុតរបស់អង្គកថាដែលមានទាំងប្រមាណអានឹងកើតក្នុងវត្តអារាមណាបានចំពោះតែពិខុសអង្គនោះទេអ្នកមកពីខាងក្រៅអត់មានសិទ្ធិទទួលស្បង់ស្បៃត្រៃចីវរទាំងអស់នេះបានទេចំណែកញោមញាតពុទ្ធបរិស័ទវិញទាំងម្ចាស់បុណ្យក្តីទាំងញោមញាតដែលអញ្ជើញមកចូលរួមក្តីទាំងជាងកាមេរ៉ាជាងថតអ្នកបើកមីក្រូអ្នកចុងភៅអ្នករៀបចំសម្ដាប់ធ្នាប់លបាយលបាំទាំងអស់ដែលអបអរសាទរក្នុងកម្មវិធីបុណ្យកឋិននេះតើបានខុសគ្នាយ៉ាងណាខ្លះដែរអនុថែសូមវិសាជនីអានិសង្ឃច្រើនណាស់មានរាប់បានក៏មានរាប់មិនបានក៏មានដែលរាប់មិនបានយើងមិនអាចដឹងពីទឹកចិត្តគាត់កូនខ្លះដឹកម៉ែដឹកឪផងចូលបុណ្យខ្លួនឯងផងខ្លះជំរាបសួរយាយតាបាន5អ្នកខ្លះ10អ្នកខ្លះ20អ្នកហើយយើងធ្វើទៅចែកបន់ឲ្យស្មើគ្នាមិនកើតខ្លះពង្រើភៀវវ័នល្ងាចខ្លះតបតែងតាំងពីម្សិលមិញមកបែកជាហោយើងហើយខ្លះទៅមកដល់មិញទេដូច្នេះអានិសង្ឃបន់វាផ្លែកផ្លែកគ្នាគឺអានេះអានិសង្ឃចិត្តជ្រះថ្លាក៏ខុសគ្នាយើងមើលមិនឃើញទេអាមើលមិនឃើញនេះអានិសង្ឃមិនអាចរាប់បានមិនអាចកំណត់បានម្យ៉ាងវាក្តោតគ្រប់បន់ទាំងអស់នោះកតញ្ញូផងចម្រើនបជនផងចៃ4ផងយើងមិនអាចកំណត់អានិសង្ឃថាបណ្េះបណ្ណោះបានទេច្រើនទៅតាមចេតនាជ្រះថ្លារបស់ខ្លួនរៀងៗខ្លួននេះមួយចំណែកអានិសង្ឃរាប់បានបុរាណាចារ្យលោកកំណត់ថាមាន6ទី1គឺសវណ្ណតាណានាធ្វើកថានឹងឲ្យអានិសង្ឃកើតឡើងមានពណ៌សម្បល់ស្អាតស្អាតពីធម្មជាតិគ្រាន់តែកើតឡើងមកស្អាតតម្រងយកតាន់ត្រូវប្រេងត្រូវម្សៅផងវាស្អាតឯដល់អ្នកខ្វះបុណ្យមិនសូវស្អាតទេរលួយបានទៅកែសម្ផស្សថែមទៅត្រាំទឹកដោះគោកាហ្វេអូវ៉ាន់ទីនឯថែមហើយដល់ដំណោថែមមកមកប៉ះជាមួយគេអ្នកមានបុណ្យគេឡើងប្រេងឡើងម្សៅគេថាគេឡើងមកកម្រិតទៀតគេឈ្នះយើងអត់ដែរអញ្ចឹងទៅយកមកតន់តៃស្រីដែលមានសម្ផស្សស្រស់ល្អស្អាតដល់ល្បីពីសម័យព្រះនោះនាងនឹងបានអានិសង្ឃពណ៌សម្បល់ស្អាតនឹងថាមកពីអីថាមកពីធ្លាប់បានប្រគេនសម្ពុទ្ធពីជាតិមុនមកដែរដែលពីខោបសំចោលតដើមស្បងជពអស់នោះណាហើយនាងបានប្រគេនសម្ពុទ្ធជីវរដល់លោកបានជានាងមានអានិសង្ឃកើតឡើងមានរូបស្អាតប្រុសប្រុសមើលនាងនឹងវិញវ័នណាស្អាតខ្លាំងណាស់ហ
ហើយចំណែកអានិសង្ឃមួយទៀតទី2គេហៅថាសុរូបតារូបកើតឡើងស្រស់ដោយវិសាខាអាយុ120ហើយញោមហើយអង្គុយជាមួយចៅកំមនៅចន្លោះគ្នាតើតាឡើងយកដៃឆ្លត់ជង្គង់បានគេដឹងថាអូយនេះសោះវិសាខាចង់ប្រឡងចៅផងហ្នឹងហើយស្រុកនេះមានតែអត់តែ120អង្គុយចន្លោះចៅកំមនឹងនោះស្រុកអាត្មាគ្មានទេបើសិនជាមានត្រឹមតែកៅជាងទៅ100ហ្នឹងអង្គុយជាមួយចៅហ្នឹងចៅកាត់កសែងចាំជូតទឹកមាត់ឲ្យបើមិនគ្រាទេបើមិនផ្ងាក្រោយទៅកាប់មុខឥឡូវហើយហើយដល់ឡើយនេះ120ហើយនៅតែមាត់តំរូបវាស្អាតវាស្អាតវាល្អជាបច្ចុប្បន្នកលញ្ញាណីនឹងជាអានិសង្ឃកថាមួយដែរសកសន្តានាសន្តានត្រង់ត្រីសំរុំល្មមគឺមិនទឿពេកមិនទៀបពេកមិនវែងពេកមិនខ្លីពេកនេះជាអានិសង្ឃកថាទី3ដែលកើតឡើងស្រស់ស្អាតហើយរៀងរើមិនពីកាមិនពីរៀមិនខ្វាក់មិនខ្វាន់មិនខ្វងមិនជើងវែងខ្លួនខ្លីឬក៏ខ្លួនខ្លីជើងវែងអត់ទេហើយចំណែកអានិសង្ឃទី4គឺតកបញ្ញាវិសារតោកើតឡើងមានបញ្ញានោះគ្លៀវខ្លាឈ្លៀងវៃរៀនឆាប់ចេះឆាប់ចាំចំណាំឆាប់បានធ្វើឲ្យនៅនឹងឯងមានបញ្ញាមានចំណេះហើយរមែងមានយុះមានស័កមានការងារនិងមានទ្រព្យសម្បត្តិតាមនឹងដែរអានិសង្ឃទី5ចក្រវត្តរាជាហោតិរមែងបានកើតជាស្ដេចចក្រពត្តិឬក៏ជាអ្នកធំជាអាយដំជាលោកជំទាវចឹងទៅអានិសង្ឃទី6កើតឡើងទាន់ប្រពន្ធអង្គណានឹងបានចូលបួសជាអហេតិកឧបសម្បទាផ្ទាល់ពីប្រពន្ធប្រពន្ធក៏លោកធ្លាប់សម្ដែងថាយេជាមាសុខមិច្ឆន្ទាតត្វានកតិនជ័យវរន្តេបេតុខាប្រមុញ្ញចន្ទុបុគ្គលណាមានសេចក្តីជ្រះថ្លាបានឲ្យសម្ពុតកឋិនបុគ្គលនេះឯងរមែងមិនទៅកើតនរោគប្រែតទេរឆានអសុរកាយអបាយ4ទេនឹងកើតជាទេវតាអស់កាលយូរណាស់ហើយពេលចុះត្រឡប់ពីឋានសួគ៌នោះមកកើតជាមនុស្សគេបាត់តកូលថោទាបមិនឲ្យចូលទេកើតតែតកូល2គឺតកូលស្ដាច់ឬក៏តកូលអ្នកធំតកូលព្រាមឬក៏តកូលអ្នកប្រាជ្ញដូច្នេះហើយគេបាត់តកូលថោទាបហើយលែងខ្វាក់លែងខ្វិនលែងខ្វងលែងខ្លងលែងកោទៅណាមកណាគេស្រឡាញ់គេចូលចិត្តគេអាណិតគេអាសូរគេលើគេតម្កើងគេតម្លាំងយូគេតម្លាំងសាក់មានកូនក៏សត្វតកូលល្អប្រកបដោយកលងធម៌ទាំងខ្លួនឯងក៏មិនស្លាប់ដោយសារគ្រឿងសត្រាគ្រឿងពលឬក៏មិនស្លាប់ដោយគ្រោះថ្នាក់អន្តរាយណាមួយឡើយទ្រព្យសម្បត្តិរបស់យើងក៏មិនមានណាបំផ្លិចបំផ្លាញបានចោលក៏មិនលួចទឹកក៏មិនលិចភ្លើងក៏មិនចេះយើងក៏មិនចាញ់បោកគេយើងនឹងបានជាម្ចាស់គ្រប់គ្រងលើទ្រព្យសម្បត្តិសពយ៉ាងទាំងឡាយទាំងពួងនឹងមានពណ៌សម្បល់ស្រស់ស្អាតល្អសមរម្យគេស្រឡាញ់គេចូលចិត្តសពយ៉ាងទាំងនេះហើយជាអានិសង្ឃកថាទាំងអ្នកមកជួយចូលចាប់អ្នកផលជាមួយគេក្តីអ្នកជួយហែហមក្តីអ្នកភ្លេងអ្នករបាំអ្នកអីទាំងអស់ឲ្យតែមានចេតនាជ្រះថ្លានឹងបានបន់បានអានិសង្ឃតាមរបៀបនេះរៀងរៀងខ្លួនទៅតាមតិចតាមច្រើនអង្គម្ចាស់សូមជ្រាបសាធុជ្រាបហើយអនុថែអបគុណច្រើននិគមវចនធរដែលបានលើកឡើងសម្ដែងអំពីបព្វហេតុនៃការកើតឡើងរបស់កថាហើយនឹងរបៀបនៃការធ្វើកឋិនមាន8ដំណាក់កាលរួមទាំងអានិសង្ឃដែលញាតិញោមពុទ្ធបរិស័ទត្រូវទទួលបានក្នុងទីនេះដែរអញ្ចឹងកឋិនមានប្រយោជន៍ច្រើនបានបុណ្យច្រើនបែងចែកជា3ផ្នែកមួយផ្នែកឧទ្ទិសចែកចាយដល់ជីដូនជីតាមាកងបុព្វការីជនអនុជនបច្ឆាជនរបស់ញោមម្ចាស់ទានសម័យបុណ្យសូមឲ្យអ្នកទាំងអស់នោះបានទទួលមគ្គផលទៅកើតក្នុងទីសុខទីសួគ៌សំតាមចិត្តបំណងផងប្រាថ្នាចំណៃបុព្វការីជនរបស់យោមញាតដែលអញ្ជើញមកចូលរួមនេះក៏សូមឲ្យបានចំណៃបុណ្យមហាកុសលនឹងផងដែរនិងបុណ្យកុសលនេះទៀតប្រគេនដល់អតីតបគូចៅអធិការគ្រប់ចំនួនក្នុងវត្តអង្គរុនព្រមទាំងអតីតអាចារ្យគណៈកម្មការនិងអ្នកមានឧបការៈគុណក្នុងវត្តអង្គរុននេះបានទទួលមគ្គផលកុសលផលបុណ្យក្នុងពេលនេះដែរនិងប្រគេនបុណ្យកុសលដល់បគូចៅអធិការព្រះគ្រូសោតឆ្វេងស្ដាំព្រះថេរានុថេរៈដែលខំសវនធម៌ដោយយកចិត្តទុកដាក់នេះក៏សូមឲ្យមានសុខភាពល្អមានសំណាងល្អរស់នៅក្នុងភ្នោះបុះរហូតកុំឲ្យនឹកចង់សឹកឲ្យសោះចំណែកញោមញាតពុទ្ធបរិស័ទឲ្យមានសុខភាពនឹងក៏ល្អធ្វើដំណើរទៅទីណាណាទោះឆ្លងប្រទេសក្តីប្រកបដោយសวัสดิភាពមានលៀបមានសំណាងមានជ័យជំនះឈ្នះមាសត្រូវគ្រប់ទិសទីប្រាថ្នាយ៉ាងណាបានសម្រេចដូចសេចក្តីប្រាថ្នាការសម្ដែងធម៌សន្មតបញ្ចប់ត្រឹមតែប៉ុណ្ណេះឯង